តមិនទេមិនទេមានហ្នឹងតាអីគេអូនដាក់ចៃទៅចៃម្ដងខ្ទឹមសខ្ទឹមក្រហមទៅនេះខ្ទឹមក្រហមតាហាន់ហើយតាហត់អីហត់ដល់ប៉ុន40ដងមិនដឹងមិនណាមកដល់តាជីអូចឹងហ្នឹងមកអញអអើយ៉ាអអហើយបងបាញ់ចាំមកទេខ្ញុំបងឡើងទៅព្រៃស្រុកបងអត់វីដេអូទេអញអូនេះបងខ្ញុំបងមកខ្ញុំមានត្រីទៀតយ៉ាងស្មាច់យ៉ាងសំស្ទឹងខំគុំហានទីតាណូគេជួយយកគោសោះទីផ្សោដែរបាទតើនៅបាក់ចោលតើស្ងោរទៀតហើយស្ងោរហើយជូស្ងោរបោនោះបានអានឹងគេហៅទេបុកកពឹសក្តាប់7អាខ្មែរមាននៅព្រៃឯងណាបាទចាំធ្វើរៃថតចារុងញ៉ាំយឺនមិនអស់បាត់អីមិនតាមលើតាអីប្រាប់ថាមន្តីទេកើនមកប៉ាច្បាល់នឹង3នាក់ចូលទៅ3នាក់ហើយទៅធុំយកឆ្នាំអស់មួយកំពងនេះហើយខ្ញុំខំនេះមកផងគេថាធ្វើញ៉ាំមិនដែរញ៉ាំនោះនឹងអាខាងខាងសំដៃក្រុមគេនោះលោកមានតែមកបងនេះអានេះមកខ្ញុំញ៉ាំទីមានហ្នឹងអានេះញ៉ាំហ្មងហ្នឹងអាមកបានសាប់អត់មកតែកោដល់ក្រោមអឺមិនមិនខ្លាចម៉ៃបាក់អត់ខ្លាចកោសិនហើយចាំកោក្រោយទៀតកោថតសិនចាទេសួយមែនតើបងសួយតែខាងលើជីឯងអាខំសួយចំឆៅសួយអតាសួយអនេះអើយសុំមេត្តាសំឡងពណ៌អ្នកនៅខាងមុខបាត់ច្រកចិនចូលផងកុំឲ្យរើចូលច្រាស់ពេកខ្ញុំអញកោឲ្យស្វាហាក់នេះមកចូលស្វាហាក់យកលេទឹកស្អាតយកពីមកធ្វើស្វាហាក់ទៅយកស្វាហាក់ហើយធ្វើអត់ហាប់ទេធ្វើធ្វើមួយមួយមើលបាត់ទៅអត់បាត់មកជាស្ទីបានតែមាន
ានមិនសាក់ស៊ីយោស្ដាយទៅទៀតនោះបាទអាស្ដាយយើងទៅបាយឆ្ងាញ់បាយឆ្ងាញ់ទេអំទីមកមកហាអោហាតោតែវីទៅនៅក្រោយចាំមកវាអំទីយ៉ាវាមកហាតោត្រូវទៅទៅអ្នកបុក2 3ត្បាល់ផឹកផឹកបុក2 3